រាបសួរជូនចំពោះបងប្អូនអ្នកមើលអស់គ្នាផងបាទអឺខ្ញុំមិនមែនជាកវីនិពន្ធឬមួយក៏ជាអ្នកនិពន្ធចម្រៀងអីទេប៉ុន្តែខ្ញុំទៅតំបន់សហគមន៍ជួរភ្នំអរ៉ាល់ថ្មក្រាលទៅខ្ញុំអានេះជាចំណងចំណូលចិត្តរបស់ខ្ញុំទេការដើរលេងតាមព្រៃភ្នំធម្មជាតិបោះតង់ទ្រីបម៉ូតូហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចូលចិត្តគឺធម្មជាតិហើយអញ្ចឹងខ្ញុំក៏សរសេរមិនដឹងថាជាចម្រៀងឬមួយក៏ជាកំណាព្យទេអញ្ចឹងបើសិនណាខ្ញុំសរសេរទៅមានពាក្យលើសលួសឬខុសឆ្គងប្រយោគណាមួយសូមលើកក្តីអនុគ្រោះនៅអធិស្ឋានដល់ពងពូខ្ញុំបាទផងបាទនេះគ្រាន់តែខ្ញុំសរសេរទុកជាអនុស្សាវរីយ៍សម្រាប់ខ្ញុំទៅលេងនៅតំបន់ហ្នឹងអញ្ចឹងណាអ្វីខ្ញុំឆ្លងកាត់នៅតំបន់ហ្នឹងអ្វីខ្ញុំជួបប្រទះនៅតំបន់ហ្នឹងគឺខ្ញុំសរសេររាប់តាមហ្នឹងអញ្ចឹងបាទសូមគោរពអរគុណ។ បុប្ផាក៏ខ្ទុំដែលខ្ញុំពេញចិត្តស្រឡាញ់អាណិតអត់មានរសាយបងនាងទេសចរមកពីចម្ងាយជួបស្រងឆោមឆាយអូនគុំកិច្ចការទេសភាពទឹកឈូបងស៊ូទ្រាំចិត្តពេលយំងងឹតក៏នៅភ្លឺថ្លាយើងអង្គុយមើលអវងមិនឆាហើយប្រដេញគ្នាតាមគង្គាអើយភូមិស្រែស្រមៃថ្ងៃត្រង់រយំព្រៀបបានរូបមុំកំពុងពេញវ័យអូនជាបុប្ផាកំពុងរីកថ្មីកំពុងរីកថ្មីលើដីចាំងទឹមភូមិចំការមុញបងស្លុតស្មារតីធំជាងខៀវខ្ចីដុះតាមដងផ្លូវទំនុំចាក់ទឹមជួយជាម៉ែឪបងចូលចែជើរូបអូនតាមច្បាប់អើយ ភូមិស្រែស្រមៃថ្ងៃត្រង់រយំព្រៀបបានរូបមុំកំពុងពេញវ័យអូនជាបុប្ផាកំពុងរីកថ្មីកំពុងរីកថ្មីលើដីចាំងទឹម ភូមិចំការមុញបងស្លុតស្មារតីធំជាងខៀវខ្ចីដុះតាមដងផ្លូវទំនុំចាក់ទឹមជួយធ្វើម៉ែឪបងជួលចែជើរូបអូនតាមច្បាប់អើយ។